នៅក្នុងនោះផងដែរចាប់អារម្មណ៍ជាមួយនឹងថ្នាក់ដឹកនាំរបស់ក្លឹបបាល់ទាត់បឹងកេតគឺបានបញ្ជាក់ពីមូលហេតុនៅក្នុងការនាំយកនៅកីឡាករយុវជនក៏ដូចជាគ្រូជនជាតិថៃដើម្បីត្រៀមនៅរដូវកាលថ្មីឆ្នាំ2020ខាងមុខនេះបន្ទាប់ពីការប្រកាសតែងតាំងលោកអភិសិទ្ធអឹមអំផៃជាគ្រូបង្វឹកនិងនាំចូលយុវជនសាលាបាល់ទាត់ជាតិបាទី4រូបរួមមានខ្សែប្រយុទ្ធឆ្នើមសៀងចន្ទធាសៅវៃហ្វីជុងមករានិងអ្នកចាំទីថាចន្ទធីក្លឹបបាល់ទាត់បង្កេតបានរៀបចំកម្មវិធីប្រកាសជាផ្លូវការហើយកាលពីចុងសប្តាហ៍កន្លងទៅហើយថ្នាក់ដឹកនាំក្លឹបក៏បានបញ្ជាក់ពីមូលហេតុដែលនាំចូលកីឡាករក្មេងៗដើម្បីត្រៀមរដូវកាលថ្មីផងដែរអ្នកស្រីពុទ្ធិតាប្រធានក្លឹបបង្កេតបានបង្ហាញនឹងការស្វាគមន៍យ៉ាងកក់ក្តៅចំពោះការក្រសាប់បានយុវជនសាលាបាល់ទាត់ជាតិបាទីទាំង4រូបស្របតាមទិសដៅរបស់ក្លឹបក្នុងការរួមចំណែកអភិវឌ្ឍធនធានកីឡាករបាល់ទាត់ក្នុងស្រុកឲ្យកាន់តែរីកចម្រើនអ្នកស្រីរំពឹងថានៅរដូវកាលថ្មីនឹងឆ្នាំបន្តបន្ទាប់ទៀតពួកគេនឹងក្លាយជាធនធានដ៏សំខាន់របស់ក្លឹបនិងក្រុមជម្រើសជាតិដើម្បីត្រៀមចូលរួមប្រកួតប្រជែងលើឆាកអន្តរជាតិក្លឹបបង្កេតរបស់យើងពិតជាមានជំរឿនដែរតែថ្ងៃនេះយើងមានកម្មវិធី3ទី1គឺកម្មវិធីជួបទស្សនកិច្ចព័ត៌មាននិងទី2ទាក់ទងជាមួយនឹងការប្រកាសកីឡាករថ្មីរបស់យើងតាមប្រទេសយើងមានការប្រកាសក្រុមផ្សេងណាក៏ប្រកាសថាអាកាសជាការធ្វើការថាក្រុមរសារលើក្រុមមានការប្រមូលព័ត៌មានណាដូច្នេះយកឱកាសថ្ងៃនេះយកមកប្រកាសទី3នៅការជួបជុំអ្នកគាំទ្រទាំងអស់ហើយនឹងដើម្បីអបអរសាទរនៅពេលហ៊ុនសែនឆាប់ដែលយើងសម្រាប់ទទួលឆាប់ពីថ្មីថ្មីនេះអរគុណអ្នកគ្រាហើយនឹងជួបរីករាយកម្មវិធីជួបរៀនល្ងាចនេះនៅកម្មវិធីសេរីអរគុណទន្ទឹមជាមួយគ្នាលោកបៃមករាអគ្គលេខាធិការក្លឹបជើងឯក3សម័យកាលនេះក៏បានបញ្ជាក់ពីដើមចមដែលបង្កេតអាចនាំយកលោកអភិសិទ្ធអ៊ឹមអំផៃមកដឹកនាំក្រុមនារដូវកាលថ្មីផងដែរគឺដោយសារលោកមានទំនាក់ទំនងល្អជាមួយគ្នាពិសេសក្លឹបជឿជាក់លើសមត្ថភាពរបស់បរិយជនជាតិថៃរូបនេះធ្លាប់ធ្វើបានដើម្បីដឹកនាំក្រុមនាកខៀវបង្កេតឆ្ពោះទៅរកការប្រកួតប្រជែងកាន់តែខ្ពស់និងទទួលបានលទ្ធផលល្អប្រសើរបន្ថែមទៀតគោលបំណងរបស់ពួកយើងគឺរៀបចំថ្ងៃនេះគឺបង្ហាញមុខបាទគ្រូបង្វឹកដូចជាកីឡាករថ្មីដែលតាប់ទៅនេះបង្ហាញមួយដែរតាមកថាការបង្ហាញទៅដែរគឺដោយសារទៅបងស្រីគេរៀបសាយគឺមានការវិនិយោគហើយកីឡាករខ្លួនត្រង់តក៏ចូលរួមក្នុងជំរឿនយុវជនរាជាផ្សេងៗបាទអញ្ចឹងយើងយកថ្ងៃនេះដើម្បីធ្វើការបង្ហាញជូនទីទៀតគឺយើងមានការជួបជុំគាំទ្រគឺដើម្បីតបស្នងសងគុណដល់ការចូលរួមគាំទ្ររបស់អ្នកគាំទ្ររបស់ជំនួសដល់ក្រុមបកគេរបស់យើងបាទអញ្ចឹងនិយាយថាបងឯងយើងមិនគ្រប់គ្រាន់សម្រាប់ការតបស្នងប៉ុន្តែយើងសំខាន់ផ្នែកពិសេសទាំងឡាយគឺដើម្បីថ្លែងអរគុណដល់បងប្អូនអ្នកគាំទ្រយើងទាំងអស់បាទដើម្បីបង្កើនភាពស្និទ្ធស្នាលរវាងកីឡាករនិងអ្នកគាំទ្រក៏ដូចជាក្រុមជាមួយអ្នកគាំទ្រហើយក៏ថ្លែងអរគុណត្រូវបាទដូចនេះដែរអ្នកគាំទ្រគឺសំខាន់សម្រាប់ក្លឹបរបស់យើងទន្ទឹមជាមួយគ្នាលោកអភិសិទ្ធអឹមអំផៃក៏បានសម្ដែងនៅក្តីរីករាយដែលអាចមកប្រកបអាជីពគ្រូបង្វឹកនៅកម្ពុជាជាថ្មីស្របពេលដែលវិស័យបាល់ទាត់នៅកម្ពុជាកំពុងមានការរីកចម្រើនខ្លាំងជាងមុនលោកបានបដិញ្ញាចិត្តនិងខិតខំដឹកនាំក្រុមបង្កេតស្វែងរកលទ្ធផលល្អឲ្យខានតែបានស្របពេលដែលលោកមានសុទ្ធិធិនិយមខ្ពស់ចំពោះធនធានកីឡាករក្នុងក្រុមបច្ចុប្បន្នដើម្បីធ្វើការប្រកួតប្រជែងជាមួយក្រុមខ្លាំងៗផ្សេងទៀតដែលកំពុងតែត្រៀមខ្លួនបានល្អដូចគ្នាបាទ
ក៏ខអរគុណសម្រាប់ថ្ងៃនេះគឺសូមបែរអរគុណដល់បងប្អូនប្រជាជននេះក៏ដូចជាបែរអរគុណដល់ព្រះអង្គផ្លូវដែលផ្តល់ឱកាសឲ្យគាត់ក្នុងការចូលរួមក្នុងសង្គមប្រទេសបាទគាត់ដើរតាមមកប្រទេសកម្ពុជាឆ្នាំក្រោយបាទតែលើគាត់គូមកកម្ពុជាមានការរីកចម្រើនដោយប្រទេសផលទទួលមានល្អតែមានចំណាត់ល្អតែមានចំណាត់ល្អទទួលចែកខ្លាំងបាទហើយចំពោះគ្រូដៅវិញអូគឺគ្រូគ្រប់ទាំងអស់គឺតែតែចង់បាននៅអល្អបាទដូចគុណទីមានត្រង់យើងដែរគឺទីយើងធ្វើយ៉ាងណាឲ្យមានមិនផលបានល្អជាងមុនបាទគឺយើងគឺយើងគូបញ្ជាក់ថាក្នុងរដូវកាលឆ្នាំ2019ក្រោមការដឹកនាំរបស់លោកហៅសុជាតិបង្កេតបានបញ្ចប់ត្រឹមចំណាត់ថ្នាក់លេខ4ក្នុងលីគកំពូលកម្ពុជាតែបានបង្កើតកំណត់ត្រាប្រវត្តិសាស្ត្រសម្រាប់ក្លឹបក្រោយលើកពានសម្ដេចតេជោហ៊ុនសែនរដូវកាលទី13ប៉ុន្តែក្នុងរដូវកាលថ្មីថ្មីខាងមុខនេះក្រៅពីគម្រោងអភិវឌ្ឍក្លឹបនិងធនធានកីឡាករឲ្យកាន់តែរីកចម្រើនអតីតក្លឹបឈ្មោះចំការកៅស៊ូបង្កេតមួយនេះគឺមានមហិច្ឆតាខ្ពស់ក្នុងការប្រជែងជើងឯកពានទាំងពីរតែម្ដង